الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته قال الله سبحانه وتعالى في كتابه الكريم أعوذ بالله من الشيطان الرجيم وإن تكذبوا فقد كذب أمم من قبلكم وما على الرسول إلا البلاغ المبين أولم يروا كيف يبدئ الله الخلق ثم يعيده إن ذلك على الله يسير ที่ต่อกันที่สปานิลปีตัฟซีรกุรอานโดยสังขารในขนมสุราอังกาบูตดาลในขนมยมนี้ยังจะประดามปีอายตีดาบประมัยอัลลอฮฺสุบฮานะฮูวะตะอาลาอันนี้มันทูลท่าว่าอินทุกัดซิบูฟะกัดกัดซะบะอุมะมุมมินกับลิกุมมินิท่าประสันบาปูเนะอาวกุเรชประสันบาปูเนะเอาเนตังไลเด็กมีนจิมเนื้อจิมบุอัลลอฮ์สุบฮานุตะเลไปช่างนังรัสูลปะดิสายรัสูลบุอัลลอฮ์สุบฮานุตะเลอัลลอฮ์สุบฮานุตะเลไปชูนมักนุฟะกัดกัดซะบะอุมะมุมมินกับลิกุมปัดประกาศนะมีนอุมัดจำนวนมนปุเนจิชรานกบานปะดิสัยรัสโซรัสโซรบอัลลอฮ์สุบฮานาอูตะลาได้ให้ตรองอะไรนี่คืออัลลอฮ์สุบฮานาตีมวยสมราตุกรัสโซหรือเปิดได้กอดพระองค์พระในขนมคาดะวะปนตายตรีเกปะดิสัยในเปิดได้รัสูลสัลลัลลอฮุอะลัยฮิวสัลลัมជាយាមប្រឹងប្រែងដាក់វ៉ះទៅរកមនុស្សទៅរកអាឡោះសុនដលាជាយាមដាក់វ៉ះមនុស្សទៅរកអាឡោះសុនដលាទៅរកផ្លូវត្រឹមត្រូវប៉ុន្តែគេបដិសេធនិយាយឃើញថាធម្មតាអ្នកដែលគាត់ធ្វើការដាក់វ៉ះគឺគាត់មានការពិបាកចិត្តដោយសារមនុស្សមិនឆ្លើយតបមិនទទួលយកសារផ្សេងផ្សេងពីអាឡោះសុបហានុតាលាប៉ុន្តែអាឡោះសុនដលាប្រាប់នៅក្នុងអាយ៉ាត់នេះជាការសម្រាលទុកនប៊ីបញ្ជាក់ប្រាប់ថាមិនចម្លាយទេដែលអ្នកប្រឆាំងគេតែប្រឆាំងនឹងនប៊ីមានន័យថាមិនមែនទៅតែចំនួនអ្នកទេអោមូហាំម៉ាត់សំបីតែនប៊ីនប៊ីចំនួនមុនរសោរសោរបស់អាឡោះសំឡាចំនួនមុនក៏ពួកគេប្រឆាំងដែរមានន័យថាអ្នកដែលប្រឆាំងគឺពួកគាត់នៅតែប្រឆាំងដូចគ្នាដែរនៅសម័យកាលយើងនិយាយឃើញថានៅពេលដែលយើងផ្សព្វផ្សាយប្រកាសត្រឹមត្រូវហើយមានអ្នកបដិសេធមានអ្នកប្រឆាំងយើងកុំពិបាកចិត្តដោយសារបញ្ហាទាំងអស់នេះព្រោះវាជារឿងធម្មតាអឡោះសូឡាបកាតមកគឺឋានសួគ៌និងឋាននរកសុរ្ហ្គានិងនរកាហើយនៅក្នុងទុនយ៉ានេះគឺមនុស្សមានពីរក្រុមហ្នឹងអ្នកតាមប្រការត្រឹមត្រូវហើយអ្នកបដិសេធប្រការត្រឹមត្រូវវាជារឿងធម្មតាអញ្ចឹងយើងសំខាន់យើងផ្សព្វផ្សាយអ្វីដែលត្រឹមត្រូវវាអឡោះសុបហានុតាឡាកាទទួលយកឬមិនទទួលយកវាជារឿងធម្មតាហើយមិនមែនចំនួនយើងទេតាំងពីរសូលដំបូងនៅអឡោះសូឡាបញ្ជូនមកអ្នកដែលប្រឆាំងគឺនៅតែប្រឆាំងរហូតដល់រ៉ាសូលចុងក្រោយគឺមូហាំម៉ាត់សាឡាឡោះអាឡៃសាឡាមអ្នកដែលប្រឆាំងនឹងរ៉ាសូលគឺនៅតែមានហើយអល់ឡោះបានបញ្ជាក់ប្រាប់ពីទួនាទីរបស់រ៉ាសូលថាវ៉ាម៉ាអាឡាររ៉ាសូលអ៊ីឡាលបាឡាហុលមូប៊ីនមានន័យថាអ្វីដែលជាកាតព្វកិច្ចរបស់រ៉ាសូលនោះគឺការផ្សព្វផ្សាយយ៉ាងច្បាស់លាស់មានន័យថាផ្សព្វផ្សាយសារផ្សេងៗពីអល់ឡោះស៊ូបហានូតាឡាមកចំណេះជាកតាបកិច្ចនេះជាទូនីតិក្រោយពេលផ្សព្វផ្សាយមនុស្សទទួលយកឬមនុស្សបដិសេធកាលនេះគឺផុតពីទូនីតិដែលរសូលត្រូវទទួលខុសត្រូវផុតពីទូនីតិដែលរសូលរបស់អាឡោះសុបហានុតាឡាត្រូវទទួលខុសត្រូវហើយអ្នកដែលផ្សព្វផ្សាយការដាក់វ៉ាស់នេះក៏អញ្ចឹងដែរចេះយើងឃើញថាវាជាកំហុសនៅពេលដែលបុគ្គលម្នាក់គាត់ផ្សព្វផ្សាយពីប្រការត្រឹមត្រូវហើយគាត់គិតថាមនុស្សនឹងតាមគាត់ 100% កន្លែងនេះគឺអត់ចឹងទេអត់ចឹងទេប្រការត្រឹមត្រូវគឺមនុស្សដែលតាមសៃតានគាត់នឹងបដិសេធប្រការត្រឹមត្រូវនឹងហើយអ្នកដែលគាត់ស្វែងរកឱកាសហ៊ីដាយ៉ាពីអាឡោះសុងឡាអ្នកដែលចង់ស្វែងរកប្រការត្រឹមត្រូវគឺគាត់នឹងទទួលយកប្រការត្រឹមត្រូវនឹងអញ្ចឹងវាជារឿងធម្មតាប៉ុន្តែសំខាន់គឺយើងផ្សព្វផ្សាយប្រការត្រឹមត្រូវដែលមកពីអាឡោះសុងឡាឲ្យគាត់បានដឹងឲ្យគាត់បានឮទី1បំពេញទួនាទីរបស់យើងហើយទី2គឺដើម្បីកុំឲ្យអ្នកដែលធ្វើអក្រក់នោះគាត់មានលេសនៅពេលដែលជួបនឹងអាឡោះសុបហានុតាឡាគាត់ថាដែលឮគេផ្សព្វផ្សាយប្រការនឹងអត់ធ្លាប់ស្គាល់អត់ធ្លាប់ដឹងអត់ធ្លាប់ឮអត់ទេអញ្ចឹងមកអាឡោះសុបឡាដាក់ទួនាទីលើរ៉ាសូលឲ្យផ្សព្វផ្សាយដាក់ទួនាទីឲ្យអ្នកចេះដឹងឲ្យផ្សព្វផ្សាយ
ហើយនៅពេលដែលគេមិនតាមយើងឃើញថាគេជាអ្នកទទួលខុសត្រូវខ្លួនឯងជាមួយមុខអល់ឡោះស៊ូបហានាហូវតាឡាព្រោះអល់ឡោះស៊ូបហានាបានបញ្ជូននៅការពិតមកដល់គេហើយគេនៅបដិសេធទៀតអញ្ចឹងកន្លែងនេះគឺរវាងគេនឹងអល់ឡោះស៊ូបហានាហូវតាឡារវាងគាត់នឹងអល់ឡោះស៊ូបហានាហូវតាឡាអញ្ចឹងយើងនៅពេលដែលយើងផ្សព្វផ្សាយពីការត្រឹមត្រូវគេបដិសេធអ្នកខ្លះគាត់អាចមានការរង្គោះរង្គើដោយសារឃើញពេលខ្លះមនុស្សភាគច្រើនមិនតាមប្រការត្រឹមត្រូវនឹងបែរជាតាមប្រការមិនត្រឹមត្រូវពេលខ្លះអ្នកខ្លះអាចរង្គោះរង្គើដោយសារប្រការនឹងកន្លែងនេះគឺអត់ទេយើងតែម្នាក់ឯងស្ថិតនៅលើប្រការត្រឹមត្រូវគឺយើងនឹងទទួលជ័យជំនះនៅថ្ងៃដែលជួបនឹងអល់ឡោះស៊ូបហានាហូវតាឡាប៉ុន្តែប្រសិនបើគ្នាច្រើនហើយស្ថិតនៅលើប្រការមិនត្រឹមត្រូវវិញគ្នាច្រើននោះគឺនឹងអន្តរាយនៅថ្ងៃដែលជួបនឹងអល់ឡោះស៊ូបហានាហូវតាឡាជាមនុស្សល្មាខ្លះក៏ថាកុំចាញ់បោកគ្នាច្រើនដែលដើរនៅលើផ្លូវទៅកាន់នរការរបស់អល់ឡោះសូឡាគ្នាច្រើនដែលដើរទៅកាន់ភាពអន្តរាយចឹងយើងកុំភ្លើតភ្លើនតាមគ្នាពេលខ្លះពេលយើងនៅរស់អ្នកខ្លះក៏អាចថាធ្វើប្រហែលឬក៏គាត់មើលស្រាលគាត់ថាតាមគេតាមឯងទៅចូលនរការចូលជាមួយគ្នាអត់ទេនិយាយឃើញតែពាក្យហ្នឹងនិយាយស្រួលប៉ុន្តែពេលដែលភ្លក់រសជាតិអាដាបរបស់អល់ឡោះសូឡាមែនតើគឺអត់ទេសូម្បីតែមួយវិនាទីនៅក្នុងនរការរបស់អល់ឡោះសូឡាទោះបីត្រូវលំបាកក្នុងឌុនយ៉ាទាំងមូលតាំងពីយើងកើតរហូតដល់ថ្ងៃយើងស្លាប់ក៏ត្រូវទ្រាំដែរវាស្រាលជាងមួយវិនាទីនៅក្នុងនរការរបស់អល់ឡោះស៊ូបហានាហូវតាឡាអាដាបរបស់អល់ឡោះសូឡាគឺធ្ងន់ធ្ងរយើងមិនអាចនឹងថ្លែងបានអ្វីដែលយើងអាចនិយាយបានគឺអាចពណ៌នាបានត្រឹមតែអាដាបនៅក្នុងឌុនយ៉ាប៉ុន្តែអាដាបរបស់អល់ឡោះស៊ូបហានាហូវតាឡាគឺมันអាចពណ៌នាបានទេការឈឺចាប់ដែលមានប្រភេទអាដាបដែលមាននៅទីនោះហើយយើងឃើញថាអ្នកដែលត្រូវអាដាបស្រាលបំផុតគឺគាត់មានអារម្មណ៍ថាគាត់គឺជាអ្នកដែលត្រូវអាដាបខ្លាំងជាងគេបំផុតនៅក្នុងឋានៈរូបរបស់អល់ឡោះស៊ូបហានាគឺអប៊ូតាលីបមាននប៊ីដែលឈរនៅលើរងើកភ្លើងហើយពុះដល់ខួរក្បាលរបស់គាត់ហើយយើងឃើញថាមនុស្សនៅក្នុងឋានៈរូបរបស់អល់ឡោះស៊ូបហានាធំធំមិនតូចតូចដូចយើងទេអល់ឡោះសូឡាបកាតឲ្យពួកគាត់គឺធំដើម្បីឲ្យទទួលអាដាបនឹងខ្លាំងទន្ទឹមនឹងនោះនិយាយឃើញថាអប៊ូតាលីបឬអ្នកដែលត្រូវអាដាបស្រាលជាងគេគាត់ឈរលើរងើកភ្លើងនឹងពុះដល់ខួរក្បាលរបស់គាត់ហើយគាត់មានអារម្មណ៍ថាគ្មាននរណាម្នាក់ដែលត្រូវអាដាបខ្លាំងជាងគាត់ទេនិយាយឃើញថាគណៈពេលតែគាត់គឺជាអ្នកដែលទទួលនៅអាដាបស្រាលជាងគេស្រាលជាងគេចុះអ្នកដែលខ្លាំងជាងគេយ៉ាងម៉េចចេះនិយាយឃើញថាត្រង់កន្លែងនេះគឺអត់ធ្វើប្រហែលទេឌុនយ៉ាយើងអាចបរាជ័យឌុនយ៉ាយើងអាចខកបំណងចំពោះអ្វីដែលយើងចង់បានយើងអាចមិនទទួលបានដោយក្តីប្រាថ្នារបស់យើងប៉ុន្តែយើងមិនអាចបាត់បង់សុគតិទេនៅថ្ងៃគិយាមាត់យើងមិនអាចចូលទៅក្នុងនរការបស់អល់ឡោះសូឡាបានទេនៅថ្ងៃគិយាមាត់សូម្បីតែ1ម៉ោងសូម្បីតែ2ម៉ោងក៏យើងមិនត្រូវបណ្តោយខ្លួនឲ្យចូលទៅក្នុងនរការបស់អល់ឡោះសូឡាដែរអាដាបនៅទីនេះគឺខ្លាំងខ្លាបំផុតខ្លាំងខ្លាបំផុតមិនអាចពណ៌នាបានទេចឹងវាជាការធ្វើប្រហែសដែលអ្នកខ្លះគាត់មិនយកចិត្តទុកដាក់បែងចែករវាងខុសនិងត្រូវហើយគាត់ធ្វើតាមគ្នាគាត់តាមទម្លាប់ដែលគាត់មានគាត់កាន់សាសនារបស់អល់ឡោះសូឡាប៉ុន្តែគាត់ធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសូឡាមិនតាមបទបញ្ជាពីអល់ឡោះសូឡាបែរជាតាមទម្លាប់តតគ្នាមកចឹងគេថានេះជាកំហុសឆ្គងនេះជាកំហុសឆ្គងប្រសិនបើទម្លាប់នោះត្រឹមត្រូវអល់ហំទូលីឡាប៉ុន្តែប្រសិនបើទម្លាប់នោះខុសពីច្បាប់របស់អល់ឡោះស៊ូបហានាហូវតាឡាគឺចាំបាច់ត្រូវតែកែហើយយើងកុំចាញ់បោកគ្នាច្រើនបរិមាណច្រើននៅលើផ្លូវខុសនឹងព្រោះគ្នាច្រើនយ៉ាងណាក៏ដោយកាលណាធ្វើខុសអល់ឡោះស៊ូបឡានឹងយកអ្នកទាំងនោះដាក់ទៅក្នុងនរការបស់អល់ឡោះស៊ូបឡាដូចក្នុងទុនយ៉ាទេគេឃើញថានៅក្នុងទុនយ៉ាកាលណាមានសម្លេងច្រើនអាចថាមានប្រសិទ្ធភាពនៅក្នុងទុនយ៉ាអាចថាទឹកមាត់ប្រៃប៉ុន្តែនៅថ្ងៃដែលជួបនឹងអល់ឡោះស៊ូបឡាទោះជាមនុស្សពេញផែនដីនេះទាំងមូលក៏ដោយកាលណាធ្វើខុសរបស់បញ្ជារបស់អល់ឡោះសូឡាអល់ឡោះនឹងយកដាក់ក្នុងនរការទាំងអស់ហើយទោះជាម្នាក់ក៏ដោយឲ្យតែត្រឹមត្រូវអល់ឡោះសូឡានឹងការពារអ្នកដែលត្រឹមត្រូវនឹងជឿបានជានៅក្នុងគម្ពីរអល់កុរអានអល់ឡោះសូឡាបានបញ្ជាក់ប្រាប់ថាអ៊ិនទុតេអក្សរមមហ្វីលអរយឌីលូកាអ៊ំសាប៊ីលីឡាមានន័យថាប្រសិនបើអ្នកតអតាមនុស្សភាគច្រើននៅលើផែនដីនេះគឺពួកគេនឹងធ្វើឲ្យអ្នកវង្វេងចេញពីផ្លូវរបស់អល់ឡោះសុផានៅតាឡាចឹងភាគច្រើនមនុស្សគឺចូលទៅក្នុងនរការបស់អល់ឡោះសូឡាពីតិចទេដែលចូលទៅក្នុង
់សុរការបស់អាឡោះស៊ុបហានាហូវតាឡាអញ្ចឹងយើងជាអ្នកអ៊ីស្លាមគឺចាំបាច់ត្រូវតែយកចិត្តទុកដាក់ឲ្យបានខ្លាំងទៅតទៅនឹងបញ្ហាសង្គមមើលស្រាលហើយកុំធ្វើប្រហែសឱកាសរបស់យើងមានតែម្ដងទេយើងអាចសើចជាមួយគ្នានៅក្នុងទុនយ៉ានេះនៅលើប្រការត្រឹមត្រូវប៉ុន្តែប្រសិនបើសើចជាមួយគ្នាគ្រប់ត្រូវគ្នាលើប្រការខុសយើងនឹងមានរបដិសរីនៅថ្ងៃដែលជួបនឹងអាឡោះស៊ុបហានាឡាហើយអ្នកដែលស្គាល់គ្នាទាំងអស់គឺជាសត្រូវនឹងគ្នានៅថ្ងៃគិយាម៉ាត់លើកលែងតែអ្នកដែលមានអ៊ីម៉ានអ្នកដែលតកវ៉ាអ្នកដែលស្គាល់គ្នាដោយសារបុព្វហេតុអាឡោះស៊ុបហានាឡាទើបពួកគាត់នៅតែខ្លាយជាអ្នកជួយគ្នាសម្បីតែនៅថ្ងៃគិយាម៉ាត់ថ្ងៃដែលជួបនឹងអាឡោះស៊ុបហានាឡាក្រៅពីនោះមិត្តភក្តិដែលធ្លាប់សប្បាយរីករាយជាមួយគ្នាធ្លាប់សើចក្អាកក្អាយជាមួយគ្នានៅថ្ងៃគិយាម៉ាត់គាត់នៅខ្លាយជាសត្រូវនឹងគ្នាប្រសិនបើកាលនៅរស់ពួកគាត់មិនមែនជាមនុស្សដែលរំលឹកគ្នាទៅរកផ្លូវអាឡោះស៊ុបហានាហូវតាឡា